កម្មភាពសប្បាយសប្បាយបាទរីករាយធ្វើការស្ទូចត្រីលេងទឹកមើលផ្កាថ្មមុនមើលតែវីដេអូក៏ដឹងទៅណាហើយមែនទេបាទនេះគឺជាវីដេអូសកម្មភាពដែលយើងទៅលេងនៅកោះរ៉ុងបងប្អូនបាទនៅពេលព្រឹកគឺយើងបានចេញទូកមកលេងទឹកមើលផ្កាថ្មនិងស្ទូចត្រីបងប្អូនបាទតែសប្បាយមែនទេស្ទូចបានស្ទូចបានលេងទឹកបាយហើយមើលផ្កាថ្មក៏ស្អាតទៀតបងប្អូនបាទឥឡូវនេះគឺជាសកម្មភាពដែលយើងរៀបអឺហៅគ្នាបងប្អូនដើម្បីឡើងទូកជិះទៅមើលផ្កាថ្មទាំងអស់គ្នាយើងចេញដំណើរនៅពេលព្រឹកបងប្អូនបាទដោយសារតែពេលថ្ងៃគឺយើងត្រូវចេញមកសៀមរាបវិញដូច្នេះហើយយើងចេញទៅលេងនៅពេលព្រឹកឲ្យហើយចេញពីមើលទូកយើងរៀបចំខោអាវមកផ្ទះវិញម្ដងបងប្អូនបាទឥឡូវនេះគឺទូកយើងរៀបចំចេញដំណើរទៅហើយបងប្អូនបាទគឺមានគ្នាខ្ទង់10នាក់ជាងបងប្អូនបាទគឺសប្បាយមែនទែននៅពេលយើងជិះទៅគឺមើលទេសភាពគឺស្អាតតែម្ដងបងប្អូនបាទជាមួយនឹងខែរះមកគឺថាចេញចេញចេញចាច់គឺស្រស់ស្អាតមែនទែនឥឡូវយើងមកដល់ហើយបងប្អូនបាទកន្លែងដែលយើងមកមើលការថ្មលេងទឹកមុនសិនបងប្អូនមើលយើងលេងទឹកមុនរួចបានយើងទៅស្ទូចត្រីបងប្អូនបាទឥឡូវយើងមកដល់ទីតាំងយើងលេងទឹកមើលការថ្មសិនបងប្អូនការថ្មគឺស្អាតមែនទែនបងប្អូនបាទដូចបងប្អូនបានទៅលេងកោះរ៉ុងឬកោះផ្សេងៗអាចទៅមើលការថ្មបងប្អូនតែស្អាតមែនទែនទេសភាពហើយយើងមើលឃើញកាប្រមាសមុទ្រមើលឃើញត្រីផ្សេងៗបងប្អូនជាច្រើនប្រភេទទៀតមិនមែនត្រឹមមើលការថ្មទេអញ្ចឹងណានេះកម្មភាពដែលខ្ញុំឡើងមកវិញហ្នឹងបងប្អូនឡើងមកថតវិញតែយើងលេងរួចហើយយើងឡើងមកថតវិញបងប្អូនបាទដោយសារតែយើងចុះលេងយើងអាចកាន់ទូរស័ព្ទថតបានហើយយើងឡើងមកថតវិញសិនបាទអានេះគឺអ្នកដែលនៅសល់ក្នុងទឹកក៏នៅលេងក្រោមនេះខ្ញុំឡើងមកថតចឹងមកលេងគឺថាសប្បាយមែនហើយតិចស្រួលបងប្អូនគឺថាយើងអត់ចេះហែលទឹកក៏យើងអាចពីអាវពោកចុះលេងទឹកបានដែរបងប្អូនបាទអត់អីទេបាទគឺថាសប្បាយមែនទេតែពីយើងលេងទឹកសប្បាយមួយរយៈនឹងមកទុកធំដែរបងប្អូនបាទហើយយើងជិះទៅស្ទូចត្រីបងប្អូនឡើយចាប់ទៅជាដំណើរទៅស្ទូចត្រីម្ដងបាទស្ទូចត្រីក៏កាន់តែសប្បាយទៀតបងប្អូនឡាស្ទូចបានស្ទូចបានមែនទេហើយត្រីមាត់ច្រើនប្រភេទទៀតយើងស្ទូចបាននេះបងប្អូនដូចពណ៌ពណ៌ក្រហមពណ៌សមានស្ទូចមានធំមានអីចឹងបងប្អូនមានច្រើនប្រភេទមែនទេគឺថាសប្បាយមែនទេហើយឆ្ងាញ់ទៀតរសជាតិវាឆ្ងាញ់ព្រោះអត់សូវឆ្អាបប៉ុន្តែក៏ស្ការវាពីច្រើនគឺក្រាស់ក្រាស់ត្រីសមុទ្របងប្អូនបាទនេះយើងហើយនៅពេលលេងទឹកនោះក៏យើងចាប់បាននៅកម្ប្រមាសមុទ្រដែរប៉ុន្តែយើងអត់បានធ្វើញ៉ាំទេសារយើងអត់សូវចេះធ្វើទេសម្អាតវាអញ្ចឹងទៅយើងញ៉ាំតែអាំងអាំងត្រីញ៉ាំមកបងតែយើងត្រៀមត្រីកោះកុងត្រៀមអីស្រេចពីគឺអីគូទៅយើងត្រីដើម្បីញ៉ាំត្រីនេះគឺកម្មាសមុទ្រក្នុងធំបាទតែយើងបានញ៉ាំទេញ៉ាំតែត្រីបងប្អូនបាទគឺត្រីរសជាតិឆ្ងាញ់នេះកម្មាសមុទ្រគឺច្រើនដែរបងប្អូនបាទយើងចាប់បានតែបន្តិចទេដោយសារយើងអត់ចាប់ច្រើនសារតែអត់មានអ្នកធ្វើមកចង់ចាប់មកមើលតែពីយើងស្ទូចរួចហើយបងប្អូនបាទយើងចាប់ដើមដាក់អាំងត្រីដាក់អាំងអីចឹងហើយដើម្បីត្រៀមញ៉ាំហើយយើងក៏ចេញដំណើរបន្តទៅកន្លែងគេយើងវិញបងប្អូនដើម្បីត្រឡប់មកសម្លយើងវិញចឹងណានេះត្រីយើងឆ្អិនហើយយើងចាប់ដើមភ្លក់ញ៉ាំដល់គ្នាបងប្អូនត្រីឆ្ងាញ់មែនទែនជាតិមកឃើញរះថ្ងៃក្តៅអញ្ចឹងគឺថាក្តៅក៏ពិតទៅអត់ក្តៅទេបងប្អូនបាទគឺថានៅនៅលើផ្ទៃទឹកអញ្ចឹងមកដូចមានថ្ងៃត្រជាក់មកគឺស្រួលបងប្អូនអត់ក្តៅទេបាទហើយបរិយាកាសយើងក៏ល្អអត់មានរលកធំអីអញ្ចឹងណាខ្ញុំឃើញពេលខ្លះរលកគឺធំធំមែនទែនគូខ្លាចទេនេះអត់អីទេបងប្អូនបាទអាចថាយើងទៅហ្នឹងគឺបរិយាកាសល្អអាកាសធាតុល្អអត់មានរលកធំធំអីទេហើយមេឃក៏មិនក្តៅអីដូចយើងឃើញថាមានពន្លឺថ្ងៃក្តៅខ្លាំងអត់ក្តៅទេបងប្អូនបាទហើយមើលមេឃគឺថាបើកមកល្អស្រឡះស្អាតមែនទែនទេសភាពគឺថាកប់សេរីបងប្អូនបាទហើយពួកជាមួយយើងញ៉ាំត្រីក្តៅក្តៅអូរសជាតិក៏ឆ្ងាញ់ទៀតទេមែនទេបងប្អូនបាទហើយពេលយើងទៅយើងគួរតែត្រៀមអាហារមួយចំនួនដូចជាបាយអីសម្រាប់ញ៉ាំទឹកអីចឹងបងប្អូនដើម្បីឲ្យយើងហេវយើងស្រេកអីយើងអាចញ៉ាំបានបងប្អូនបាទព្រោះពេលយើងលេងទឹកហត់សោអស់កម្លាំងចឹងយើងអាចញ៉ាំបាយគឺឆ្ងាញ់មែនទេបងប្អូនបាទហើយមួយទឹកត្រជាក់ត្រជាក់ទៀតបងប្អូនបាទហើយវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាជម្រាបលា bye bye ជួបនៅវីដេអូក្រោយ។